គុញហ្នឹងបាទគឺភូមិបុកសាំងសង្កាត់ព្រៃអង្គញក្រុងបាវិតខេត្តស្វាយរៀងណាបងប្អូនប្រិមត្តជនបាទគឺមានមនុស្សប្រុសម្នាក់វ័យចំណាស់ប្រហែលជាខ្ទង់50ឆ្នាំទៅ50ឆ្នាំលើបាទបងប្អូនប្រិមត្តជនបាទគឺគាត់មានសតិមិនគ្រប់បាទគឺគាត់បានស្រែកលោឡាជេរចង្អោលពេញហ្នឹងហើយបានយកធុងសំរាមហើយសំរាមដែលគេដាក់ទីហើយមែកឈើហើយក៏ដូចជាមានចានដែលគេទុកចោលដែលគេយកទៅទុកចោលមកគឺយកមកបោះបោកពេញនៅកណ្ដាលផ្លូវតែម្ដងបាទធ្វើដូចឆ្លោះគ្នាដូចគាត់ខឹងពីណាណាអញ្ចឹងតែបើយើងស៊ូវិជាពរដ្ឋទៅគឺគាត់ថាគឺគាត់សតិមិនគ្រប់ទៅទៀតហើយនោះបាទគឺគាត់ទៅរោមកទៀតហើយបាទគឺគាត់សតិមិនគ្រប់ប៉ុន្តែឥឡូវនេះគឺគាត់ប្រើកាយវិការទៅធ្វើបាទគឺมันសំរុំទេហើយខ្ញុំបាទបានទទួលទៅសមត្ថកិច្ចខាងប្រិយគីគេថាខាងប្រិញគុញបាទឥឡូវឲ្យទទួលទៅខាងប្រិញគុញបាទគឺទៅយកកណាត់យកអីមកទៀតហើយណាបងប្អូនយើងបាទទស្សនាទាំងអស់គ្នាអូទៅដល់ទៀះគេបងប្អូនយើងបាទនោះដើរសសបងប្អូនយើងបាទសូមអធិស្ឋានបងប្អូនប្រិមត្តជនបាទសូមបញ្ជាក់ទីតាំងម្ដងទៀតនៅភូមិបុកកសាំងសង្កាត់ព្រេងគុញក្រុងបាវិតខេត្តស្វាយរៀងណាបងប្អូនប្រិមត្តជនបាទឥឡូវនោះគាត់ទៅកណ្ដាលខ្នល់ទៀតហើយអាយ៉ាចាប់ដើមទៀតហើយអូនេះគាត់ទៅទៀតហើយបងប្អូនយើងបាទបាទគឺគាត់ដើរទៅទៀតហើយបងប្អូនយើងបាទទៅទៀតហើយមិនដឹងថានេះគឺជាថ្ងៃអង្គារទី30ខែកក្កដាឆ្នាំ2024ណាបងប្អូនប្រិមត្តជនឥឡូវគាត់បានធ្វើដំណើរឆ្ពោះទៅខាងឃុំព្រៃគីហើយណាបងប្អូនប្រិមត្តជនបាទគឺគាត់មានសតិមិនគ្រប់ហើយក៏មានការបោះបោកសំរាមហើយក៏ដូចជាចានឆ្នាំងអីឲ្យតែគាត់ឃើញតាមផ្លូវគឺគាត់យកមកបោះបោកនៅលើផ្លូវបាទគឺគាត់ធ្វើដូចយកខឹងសម្បាអ្នកណាណាចឹងណាបងប្អូនប្រិមត្តជនបាទហើយបងប្អូនយើងបើសិនជាបានទស្សនាបានឃើញហើយជួយតាកតងសមត្ថកិច្ចផងព្រោះបាទពីព្រោះតែយើងมันប្រយ័ត្នទេបាទគឺគាត់អាចនឹងប្រើអំពើហិង្សាទៅលើក្មេងឬក៏ប៉ះពាល់ទៅដល់អ្នកដទៃផងដែរណាចូលតោគេហើយបងប្អូនយើងមកគាត់ចូលតោគេហើយនោះចូលតោគេហើយទៅទីរើសអត់ហើយចាំតែឃើញចេញទៅលិចតាមអាប្រឡងនេះនោះខាងបងខាងជើងនេះពីអប់នោះទៅតាមប្រឡងនោះអញ្ចឹងវាទៅអត្តការក្រុមទូរស័ព្ទអីច្បាស់មិនខ្ញុំដងវងមូលនេះទៅខ្លាច់ផងទេខាងនោះនៅមុខផ្ទះវិញនៅខាងលិចផ្ទះវិញឥឡូវគេឲ្យតិចហើយប
ើទៅមើលអត្តកាក្រុងទីមិនបាទទេមកចេះបាទគឺគាត់ធ្វើដំណើរទៅមុខទៀតហើយណាបងប្អូនយើងបាទគឺមិញមិញគឺគាត់កាត់អីបងហ្នឹងឯងគឺមិនកាត់អីទេណាបងប្អូនប្រិមត្តជនបាទគឺព័ត៌មានមួយនៃបងប្រុសមួយបាទអាចហៅលោកគ្រូក៏ថាបានគាត់វ័យចំណាស់ប្រហែលជាទៅ50ឆ្នាំនោះគាត់ដើរទៅហើយអាវសសហ្នឹងមិញហ្នឹងគឺគាត់បានទាញចានទាញអីវ៉ាន់ដែលកំតិចកំទីសំរាមរបស់របរគាត់យកមកបោកនៅកណ្ដាលផ្លូវនោះឲ្យគាត់ដើរចង្អោលគាត់ដើរនិយាយរហូតបាទគឺគាត់ដើររត់ទៅរត់ដល់របស់ដែលបោះបោកវាយបានទេគឺគាត់យកមកបោះបោកនៅលើផ្លូវសាធារណៈហើយយើងខ្លាចព្រួយបារម្ភទី1ខ្លាចគាត់ប្រើអំពើហិង្សាប៉ះពាល់ទៅដល់ក្មេងឬក៏ចាស់ចាស់ឬក៏អ្នកដតីបងប្អូនយើងបាទគឺគាត់បោះបោកឲ្យដៃគាត់កាន់ទៅមួយនោះដុំថ្មក៏ស្អីទេនោះដូចជាដុំថ្មកាន់ទៅហើយនេះគាត់ដើរឥឡូវមិញហ្នឹងគឺនៅមុខអតាយសេង3ប៉ុន្តែឥឡូវហ្នឹងគឺគាត់ដើរមកដល់បាទគឺមកដល់ខាងព្រីគីហើយណាបងប្អូនយើងបាទហើយគាត់ច្រកមូកាពីទៀតហើយដៃនោះកាន់ស្អីទេកាន់ថ្មកាន់ស្អីទេបងប្អូនយើងអើយបាទបងប្អូនយើងបើបានទស្សនាបាទកុំភ្លេចឲ្យជួយ Share ចែករំលែកដើម្បីផ្ដល់ព័ត៌មានទាន់ហេតុការណ៍24ម៉ោងជាមួយខ្ញុំបាទអចិន្ថាដែលកំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីភូមិព្រៃកគីមិញគឺបុកសាំងបងប្អូនយើងតែឥឡូវមកខាងព្រៃកគីហើយណាបាទឥឡូវគាត់ដើរទៅហើយជាមើលសកម្មភាពគាត់បន្តិចមើលជាមើលតែគាត់ធ្វើសកម្មភាពអ្វីបន្តទៀតបាទគឺគាត់ចូលផ្ទះគេទៀតហើយបាទចូលផ្ទះទៀតយ៉ាចាស់ចូលផ្ទះគេហើយអញ្ចឹងយកមកតអត្តកាហើយនេះដល់អត្តកាទុកលើផ្លូវតែគេតចិត្តដៃគេយើងគេនិយាយតែមកឃើញឲ្យខត់បានដៃទុកបាទនោះទៅដល់ដល់ផ្ទះគេផ្ទះគេកងអាំងសាច់បងប្អូនយើងបាទច្រើនចូលឲ្យទៅមិនជឿទីអប់រំជោះតែលាច់ចុះឲ្យយកទៅអ្នកខាងនេះមកដល់ខត់បានដៃទុកទៅវិញគាត់ចង់កាន់ក៏យកមកអត់គឺក៏ចង់ទៅពូនយកមកមកទៅមកទៀតតែតែឡើងហ្នឹងបាទគាត់ដូចជាមិននេះទេដូចជាគាត់មានលុយទិញបងប្អូនយើងបាទដូចជាគាត់មានលុយទិញផងដែរណាស្នាប់ប៉ះស្នាមអីហ៎បាទគឺដូចជាមានលុយទិញគាត់ទិញគេនេះបាទគឺដូចជាគាត់ទិញគេខាងមុខគាត់ខាងក្រោយតែឃើញពងអើមើលហ្វិចជាខាងមុខឃើញពងអាទៅលេខពងអើមើលហ្នឹងមើលពីនេះហើយតែទៅឡានចុះនៅអត្តកាគេអាចចូលអត្តកាបាទដូចគាត់ជាទិញគេបាទទិញសាច់អាំងក៏ស្អីទេណាបងប្អូនយើងបាទគឺទិញសាច់អាំងយ៉ាងហើយគាត់មានបងប្អូនជាពលរដ្ឋនៅពេលដែលគាត់បោះបោកសំរាមកតិចទីមិញហ្នឹងគឺគាត់ដូចជាសំដែងមិនគ្រប់ប៉ុន្មានឯងបងប្អូនយើងបាទហើយស្វឹងក៏មិនស្វឹងដែរព្រោះគាត់ដើរត្រង់ផ្លូវបងប្អូនយើងបាទឥឡូវទៅទៀតហើយបងមិញគាត់ទិញអីគេបងមិញទិញគោទេគាត់មានលុយតែញ៉ៃយ៉ាងហ្នឹង
ាត់មិញហ្នឹងគាត់ស្រែកលោឡាជេគេពេញហ្នឹងហើយបោកបោកអាចារ្យឆ្នាំសម្រាមគេទុកចោលមុនបោកនឹងមុខតៃសេង3ហ្នឹងខ្ញុំអងខ្ញុំឡាយបានដល់ដែរអូខេបាទអរសួស្តីបងប្អូនប្រិមត្តទៅជិនបាទឥឡូវនេះបងប្រុសនេះគឺគាត់បានបញ្ជាក់ថាធ្លាប់បងហើនអូទៀះនៅណានៅបងអូទៀះនៅព្រិញគុញហ្នឹងយាយអូម្នាក់ថាធ្លាប់ដាក់ចង្វាក់ដាក់អីនេះអូម្នាក់ហ្នឹងទេចឹងហើយមិញនៅម្នាក់ហ្នឹងអត់ទេខ្ញុំពងឡាយផ្ទាល់ដែរអឺដោយសារខ្ញុំជិះឡើងទៅជួយឃើញគាត់គាត់ធ្វើសកម្មភាពមើលទៅវាអត់ទៅណាខ្ញុំខ្លាចខ្ញុំតាមឡាយខ្ញុំតាកតងទៅស្មាត់កិច្ចមិនខ្លាចគាត់វាយប៉ះពាល់គេនឹងឥឡូវទៅទៀតនោះឲ្យចុះខាងក្រុមគ្រូសាគេទៅឲ្យចូលទៅបូនឹងបានចេញមកវិញដែរអូហើយឥឡូវទៅទៀតនោះទៅរត់ទៅរត់ចូលវត្តទៀតនោះទៅចូលវត្តទៅទីបាយទៀតទៅយ៉ាបាទបងប្អូនប្រិមត្តទៅជនបាទអឺសូមបញ្ជាក់ទីតាំងបងប្រុសដែលសតិមិនគ្រប់នេះឥឡូវត្រូវបានខ្ញុំបាទទទួលព័ត៌មានពីជាពលរដ្ឋនៅកន្លែងនេះបាទគឺនៅទីតាំងភូមិបុកកសាំងសង្កាត់ព្រិញគុញក្រុងបវត្តខេត្តស្វាយរៀងនេះគឺគាត់បានបញ្ជាក់ថាបងប្រុសនោះគឺគាត់ទៀះនៅម្ដុំខ្លោងខ្វៀព្រិញគុញពីមុនមកគឺបងហើនខាងព័ត៌មានយើងធ្លាប់ទៅឡាយផ្សាយផ្ទាល់ម្ដងហើយបាទគឺគាត់មានសតិមិនគ្រប់បាទគឺគាត់មានការប្រើអំពើហិង្សាទៅលើពុកម្ដាយបងប្អូនផងដែរនៅផ្ទះប៉ុន្តែឮថាយកទៅបុសនៅវត្តហើយនៅវត្តហ្នឹងក៏បុសបានមួយរយៈក៏ត្រឡប់មកផ្ទះវិញឥឡូវដើរទៅទៀតហើយទៅខាងព្រៃគីណាបងប្អូនយើងជាពលរដ្ឋរស់នៅខាងភូមិព្រៃគីឃុំព្រៃគីស្រុកកន្ទ្រាខេត្តស្វាយរៀងបាទសូមមេត្តាប្រយ័ត្នប្រយែងគេលោកគាត់ជ្រុលជ្រុះប្រើអំពើហិង្សាទៅលើបងប្អូនជាពលរដ្ឋពិសេសក្មេងៗហើយចាស់ចាស់ដែលនៅផ្ទះណាបងប្អូនយើងបាទថ្ងៃនេះគឺជាថ្ងៃអង្គារបាទទី30ខែកក្កដាឆ្នាំ2024ហើយខ្ញុំបាទជាថាអូកុកកញ្ចក់គេទៀតដើមផ្លាញ់លូនអូហ្នឹងហើយចុញយ៉ាបាទជាចង់បញ្ចប់ខ្ញុំបាទចន្ទថាបើសិនជាមានកាយវិការត្រង់ណាមិនសមរម្យបាទសូមមេត្តាខន្តីអភ័យទោសដល់ខ្ញុំបាទផងបាទសូមអរគុណនិងសូមគោរពលា